ជំរាបសួរបងប្អូននេះគឺជាស្ប៉ាហ្គេតទីតោះទៅមើលគ្រឿងផ្សំទាំងអស់គ្នាដូចបានបង្ហាញនេះអញ្ចឹងចាប់ផ្ដើមមើលការធ្វើរបស់ខ្ញុំទី1គឺយើងដាំទឹកក្តៅឲ្យពុះខ្ជូលចឹងមកដាក់អូលីវបន្តិចហើយនឹងដាក់អំបិលបន្តិចក៏ដាក់ស្ប៉ាហ្គេតទីកន្លះគីឡូហ្នឹងចូលតែម្ដងហើយកុំភ្លេចកូរវាឲ្យសព្វដើម្បីកុំឲ្យវាជាប់បាតឥឡូវឆ្អិនហើយរយៈពេល15នាទីទៅ20នាទីក៏យើងលើកភ្លក់មកពេញចិត្តក៏ស្រង់ឡើងយកទៅលាងចម្រោះឲ្យស្ងួតទឹកអស់បានល្អឥឡូវស្ងួតហើយយើងដាក់អូលីវបន្តិចមកហើយជ្រោយច្របល់ទុកមួយឡែកសិនយើងចិញ្ច្រាំខ្ទឹមសចំនួន10កំពឹសមកហើយនេះគឺជាខ្ទឹមបារាំងយើងចិតឲ្យហាន់របៀបនេះបន្ទាប់មកយើងចាប់ហាន់ទៅតឹងឲ្យអស់រួចរាល់ហើយក៏ចាប់ផ្ដើមហាន់ម្ទេសផ្លោកបែបនេះមកចិតទៅតឹងទៅតឹងក៏ហាន់សាច់គោមួយផ្នែកដាក់ទៀតអញ្ចឹងសាច់គោយើងហាន់បែបហ្នឹងមកហើយយើងក៏ចាប់ផ្ដើមហាន់ដើម្បីយកទៅចិញ្ច្រាំឲ្យម៉ត់ល្អឥឡូវចាប់ផ្ដើមដាំឆ្នាំងឲ្យក្ដៅដាក់ប្រេងបន្តិចដាក់ខ្ទឹមសរំលីងហើយចាក់ខ្ទឹមបារាំងមួយមុខទៀតម្ទេសក្រហមសាច់គោហើយឆាបញ្ចូលគ្នាហើយក៏ដាក់អំបិលម្រេចឆាត្រឡប់ចូលគ្នាឲ្យសព្វល្អបន្ទាប់មកដាក់ទឹកពេញប៉ោះ KK មួយដបទឹកសាបកន្លះលីត្រទឹកដោះគោកន្លះកំប៉ុងគោច្របល់ចូលគ្នាឥឡូវដាំពុះទៅឃើញថាឆ្អិនល្អហើយគោមើលសិនទៅក៏ដាក់ hot dog ជាចុងក្រោយឆ្អិនរួចរាល់ហើយដាក់ទឹកសោះមកនឹងរយឈីសពីលើនឹងបញ្ចប់ដោយអូរីហ្គាណូអរគុណ